បាទលោកអ្នកនាងកញ្ញាជាទីមេត្រីដូចខ្ញុំបាទបានជម្រាបជូនហោហែមកហើយការចាប់ខ្លួនលោកមិចតារាអ្នកកសែតឯករាជ្យម្នាក់ថ្មីចុងក្រោយនេះបានធ្វើឲ្យមានប្រតិកម្មព្រមព្រៀងជុំវិញពិភពលោកតែម្ដងដូច្នេះនៅក្នុងរាត្រីនេះក៏យើងឧទ្ទិសនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះទៅលើរឿងរបស់លោកមិចតារានេះដែរដោយយើងមានវាគ្មិនកិត្តិយសពីររូបវាគ្មិនមួយរូបចូលរួមជាមួយយើងពីប្រទេសកម្ពុជាគឺលោកនុកវីគឺជាអ្នកជំនាញផ្នែកវិស័យសារព័ត៌មាននឹងតែម្ដងជម្រាបសួរនុកវីបាទបាទជម្រាបសួរលោកជនច័ន្ទបុត្របាទបាទហើយយើងមានអ្នកជំនាញច្បាប់មួយរូបទៀតគឺលោកវ៉ាន់ចាន់លូតបាទជម្រាបសួរចាន់លូតពីចម្ងាយជម្រាបសួរលោកជនច័ន្ទបុត្រនិងលោកនុកវីបាទបាទខ្ញុំបាទមានកិត្តិយសណាស់បានមកជួបជាមួយនឹងលោកទាំងពីរហើយក៏កាន់តែមានកិត្តិយសទៅទៀតដោយបានឧទ្ទិសកម្មវិធីផ្សាយជាពិសេសនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះដើម្បីយើងជជែកគ្នាអំពីលោកមិចតារាដែលជាមនុស្សរួមអាជីពជាមួយពួកយើងដែរហើយលោកអ្នកនាងក៏បានជ្រាបហើយលោកវាគ្មិនក៏បានជ្រាបហើយមានការប្រតិកម្មនឹងគឺជុំវិញពិភពលោកនឹងតែម្ដងដែលជាការមួយដែលធ្វើឲ្យយើងជាអ្នកកសែតរួមអាជីពនឹងក៏មានការរំភើបសម្បើមណាស់ការដែលសហគមន៍អន្តរជាតិនឹងគឺថានាំគ្នាធ្វើយុទ្ធនាការប្រងព្រៀតតែម្ដងហើយអ្វីដែលខ្ញុំចាប់អារម្មណ៍មែនទែនគេបានអំពាវនាវថាបើទុកជាលោកអ្នកនាងកញ្ញាបើទុកជាអស់លោកមិនស្គាល់លោកមិចតារាជាបុគ្គលក្តីសូមមេត្តាចូលរួមជាមួយយើងក្នុងការធ្វើយុទ្ធនាការនេះតើលោកនុកវីក្នុងនាមជាមិត្តរួមអាជីពជាមួយនឹងលោកមិចតារាដែលមានទស្សនៈមានយោបល់បែបណាដែរចំពោះប្រតិកម្មទាំងអស់នេះមុននឹងយើងទៅជែកគ្នាអំពីរឿងថាតើការចាប់ខ្លួនលោកមិចតារានេះគឺជាការចាប់ខ្លួនសងសឹកជាការចាប់ខ្លួនបំបិតមាត់ឬមួយក៏ជាការចាប់ខ្លួនប្រព្រឹត្តឡើងដោយនីតិវិធីនោះបាទសូមអញ្ជើញលោកនុកវីបាទបាទជារួមបើសិនជាយើងសង្កេតមើលអំពីអ្វីដែលលោកមិចតារាបានចូលរួមនៅក្នុងការបំពេញវិជ្ជាជីវៈរបស់គាត់នាពេលកន្លងមកយើងឃើញថាសកម្មភាពរបស់គាត់បានចូលរួមចំណែកច្រើននៅក្នុងការផលិតព័ត៌មានមួយចំនួនដែលអ្នកសារព័ត៌មានភាគច្រើននៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺថាមានការរួញរាស្ទាក់ស្ទើរមិនហ៊ានធ្វើសេចក្តីរាយការណ៍ព័ត៌មានទាំងអស់ហ្នឹងទេហើយជាក់ស្ដែងគឺរឿងពាក់ព័ន្ធជាមួយនឹងលបែងតាមប្រព័ន្ធអនឡាញឬមួយក៏រឿងការជួញដូរមនុស្សនៅក្នុងប្រទេសកម្ពុជានេះពេលកន្លងមកហើយយើងដឹងអំពីលទ្ធផលនៃការងារទាំងអស់ហ្នឹងគឺបានជំរុញឲ្យដែលមានការចាត់វិធានការជាបន្តបន្ទាប់ប្រឆាំងជាមួយនឹងការជួញដូរមនុស្សហើយនឹងការបោកបញ្ឆោតតាមប្រព័ន្ធអនឡាញករណីដែលលោកមិចតារាគាត់បានធ្វើនេះសម្រាប់ខ្ញុំមិនមែនជារឿងផលប្រយោជន៍សម្រាប់តែបុគ្គលលោកមិចតារាទេក៏ប៉ុន្តែអ្វីដែលបណ្ដាប្រទេសអភិវឌ្ឍន៍ផ្សេងផ្សេងហើយនឹងដែលស្ថានទូតផ្សេងៗបានបង្ហាញអំពីប្រតិកម្មដោយសារតែជាការសង្កេតរបស់ខ្ញុំដោយសារតែលោកមិចតារាបានធ្វើកិច្ចការងារដែលជាផលប្រយោជន៍របស់មនុស្សជាតិហើយជាក់ស្ដែងដូចរឿងតាក់ទងជាមួយនឹងការប្រយុទ្ធប្រឆាំងជាមួយនឹងការជួញដូរមនុស្សនេះមិនត្រឹមតែស្របជាមួយនឹងយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលនៅក្នុងការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សការលុបបំបាត់នៅបញ្ហាផ្សេងៗក៏ដូចជាការជួយទៅដល់ជនរងគ្រោះដែលត្រូវបានកេងប្រវ័ញ្ចហើយនឹងរំលោភបំពានពីការជួញដូរប៉ុណ្ណោះទេក៏ប៉ុន្តែបានចូលរួមចំណែកនៅក្នុងការកាត់បន្ថយនៅអំពើល្មើសផ្សេងផ្សេងនៅក្នុងសង្គមហើយនឹងបានចូលរួមចំណែកជាមួយនឹងសកម្មភាពបេសកកម្មរបស់បណ្ដាប្រទេសជាដៃគូរបស់រដ្ឋាភិបាលផងដែរនៅក្នុងការឈានទៅបញ្ចប់ការជួញដូរមនុស្សហើយនឹងការបោកបញ្ឆោតតាមប្រព័ន្ធអនឡាញដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជាហ្នឹងហើយនឹងនៅក្នុងតំបន់ផងដែរហើយដែលធ្វើឲ្យមានផលប៉ះពាល់ទៅដល់ប្រទេសផ្សេងៗទៀតប្រជាពលរដ្ឋនៅក្នុងប្រទេសផ្សេងៗទៀតដូចយើងដឹងហើយថាមានប្រជាពលរដ្ឋនៅប្រជាពលរដ្ឋហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រជាពលរដ្ឋថៃវៀតណាមសុទ្ធតែមានការរងគ្រោះហើយដោយសារតែបេសកកម្មរបស់លោកមិចតារានេះបានធ្វើឲ្យមានការចាប់អារម្មណ៍កាន់តែខ្លាំងបានធ្វើឲ្យសមត្ថកិច្ចកម្ពុជានេះមានមូលដ្ឋានកាន់តែច្រើននៅក្នុងការឈានទៅចាត់វិធានការប្រឆាំងនៅរាល់បទល្មើសទាំងអស់ហ្នឹងអញ្ចឹងបានធ្វើឲ្យបណ្ដា
ប្រទេសទាំងអស់ហ្នឹងគេមានការចាប់អារម្មណ៍ហើយគេមានការភ្ញាក់ផ្អើលនៅពេលដែលលោកមិច្ចារាដែលជាអ្នកធ្វើសេចក្តីរាយការណ៍ព័ត៌មានស៊ើបអង្កេតម្នាក់នៅក្នុងប្រទេសកម្ពុជាហ្នឹងត្រូវបានចាប់ខ្លួនដោយសារតែអ្វីជាការអះអាងរបស់តុលាការកម្ពុជាហ្នឹងថាដោយសារតែមានការប្តឹងរឿងទាក់ទងជាមួយនឹងការផុសរូបភាពដែលលោកមិច្ចារាបានផុសរឿងទាក់ទងជាមួយនឹងរូបភាពនៅបាភ្នំហ្នឹងហើយសម្រាប់ខ្ញុំរូបភាពនៅបាភ្នំនេះគឺជារឿងមួយតូចតាចទេដែលបើមែនតែនទៅលោកមិច្ចារាដោយសារតែគាត់បានផុសរូបភាពនឹងខុសបានជាគាត់បានទម្លាក់រូបភាពនឹងចេញវិញហើយសម្រាប់ខ្ញុំថាត្រឹមតែការស្នើឲ្យលោកមិច្ចារានឹងសុំទោសចំពោះការផុសរូបភាពដែលបង្ហាញអំពីភាពមិនពិតហ្នឹងខ្ញុំថាវាគ្រប់គ្រាន់គាត់មិនគួរត្រូវបានដោយសារតែរូបភាពហ្នឹងហើយចោទប្រកាន់និងប្តឹងប្តល់រហូតដល់ការចាប់ខ្លួនគាត់ដាក់ពន្ធនាគារទេបាទបាទអរគុណលោកនុកវីដែលបានលើកអំពីស្នាដៃរបស់អ្នកកសែតឯករាជ្យលោកមិច្ចារានេះបើតាមការរៀបរាប់របស់លោកនុកវីនឹងគឺថាការពិតលោកមិច្ចារានោះគឺបានចូលរួមច្រើនណាស់ក្នុងវិស័យសារព័ត៌មានក្នុងវិស័យបង្ហាញការពិតនៅក្នុងសង្គមយើងជាពិសេសដល់មិនមែនតែដល់មនុស្សជាតិទាំងមូលទេដល់ប្រទេសកម្ពុជានឹងផ្ទាល់ជួយដល់អាជ្ញាធរមានសមត្ថកិច្ចបើសិនជាចង់បង្ក្រាបការជួញដូរមនុស្សនឹងមែនយើងបានសេវាកម្ម free អត់អស់លុយពីលោកមិច្ចារាក៏ប៉ុន្តែពីបំផុតហ្នឹងក៏ត្រូវគេចាប់ខ្លួនអ្វីដែលខ្ញុំចាប់អារម្មណ៍នេះហើយជាពិសេសយើងជាអ្នកកសែទាំងអស់គ្នាលោកនុកវីយើងកំពុងធ្វើការនៅក្នុងស្ថានភាពមួយដែលពីខាងសមត្ថកិច្ចមកវិញគឺថាមិនពេញចិត្តសោះឡើយថ្វីត្បិតតែយើងទាំងអស់គ្នាដឹងថាការយកព័ត៌មានការលាតត្រដាងអំពីសកម្មភាពអសកម្មមួយចំនួននៅក្នុងសង្គមមានការជួញដូរមនុស្សមានការលាងលុយកខ្វក់មានការបំផ្លិចបំផ្លាញភូកទ្រព្យធម្មជាតិឯនឹងជាដើមនឹងវាធ្វើឲ្យចំណេញដល់ប្រជាពលរដ្ឋក៏ដោយក៏ប៉ុន្តែមនុស្សមួយចំនួនដែលគេបានចំណេញពីការជួញដូរមនុស្សគេបានកបាល់កាក់ឬមួយក៏គេមានក្រុមហ៊ុនក្នុងការជួញដូរមនុស្សគេមានភាគហ៊ុននៅក្នុងការលៀងលួយកខ្វក់នេះអត់ពេញចិត្តហើយអ្នកដែលអត់ពេញចិត្តនឹងជាមនុស្សដែលនៅពាក់ព័ន្ធឬមួយក៏ជាប់តាក់ទងជាមួយនឹងក្រមវណ្ណៈអ្នកដឹកនាំកម្ពុជាទៅទៀតដូច្នេះអ្នកណាដែលហ៊ានលាតត្រដាងការពិតធ្វើបិទតែចំណេញដល់ជាតិខ្មែរចំណេញដល់ពិភពលោកក៏ដោយចុះកំពុងតែស្ថិតនៅក្រោមការត្រួតពិនិត្យរបស់គេក៏ប៉ុន្តែក៏គេអាចបង្កើតរឿងដើម្បីចាប់បានដែរឧបមាថាលោកមិច្ចារានេះបើសិនជាមិនបង្ខោះរឿងបាភ្នំនេះទេនៅពេលដែលគេដាក់មីក្រូស្កូបដើម្បីចាំពិនិត្យមើលចំណុចលម្អិតទាំងឡាយណានៃសកម្មភាពរបស់យើងថ្ងៃណាមួយក៏នឹងតែជាប់ដដែលពីព្រោះមនុស្សវាតែងតែមានភ្លាត់ស្ដៀតអីចំណុចណាមួយឧទាហរណ៍ខ្ញុំខ្លួនឯងថ្ងៃណាមួយគេពិនិត្យមើលស្ថានភាពរបស់យើងគេចាប់យើងអីត្រង់ណាថ្ងៃណាមួយដែលយើងភ្លាត់ស្នៀតចំណុចណាមួយដោយតែខ្ញុំចូលទៅក្នុងគុកព្រៃសរដូចជាងខ្ញុំចូលតែអញ្ចឹងហ្នឹងអ្នកគុកនឹងនាំចូលតែអញ្ចឹងហ្នឹងជាការសារភាពចុះអ្នកយកព័ត៌មានតែងទៅចូលទៅសួរទៅអីអញ្ចឹងតាមរបៀបដែលយើងអាចធ្វើទៅកើតមិនអញ្ចឹងគ្មានមានបញ្ហាទេនៅពេលដែលថ្ងៃណាមួយគេចង់ធ្វើបាបយើងគេយកលេសហ្នឹងថាយើងនឹងបន្លំខ្លួនចូលទៅព្រៃសរអញ្ចឹងទៅដើម្បីធ្វើបាបធ្វើកម្មអញ្ចឹងទៅបង្កើតបត់ចោលប្រកាសអីពេញណាពេញណីអញ្ចឹងទៅធ្វើត្បិតតែការចូលនោះគឺមានការជួយរៀបចំពីអ្នកនៅក្នុងពន្ធនាគារនឹងតែម្ដងខ្ញុំនឹងមិនបង្ហើបឈ្មោះទេប៉ុន្តែដើម្បីចូលពន្ធនាគារអញ្ចឹងបានគឺមានអ្នកផ្ទៃក្នុងនឹងចូលហើយខ្ញុំចូលមិនចេះតិចដងទេប៉ុន្តែនៅពេលដែលគេចង់ធ្វើបាបយើងគេនឹងយកលេសថ្ងៃណាមួយធ្វើបាបយើងតើស្ថិតក្នុងបរិបទបែបនេះតើអ្នកកសែតឯករាជ្យនឹងនៅហ៊ានធ្វើតទៅទៀតទេនៅពេលដែលយើងនៅក្រោមការត្រួតពិនិត្យគ្រប់សពបែបយ៉ាងដូចខ្ញុំនិយាយបើមិនចោះរឿងបាបភ្នំនឹងទេអ្នកឯងជាមុខព្រួយនៃគេធ្វើបាបហើយគេគង់តែនឹងធ្វើបាបបាននេះថ្ងៃណាគង់គេធ្វើបាបបានដែរតើស្ថិតក្នុងបរិយាកាសបែបនឹងលោកគិតថាតើអាចនៅមានអ្នកកសែតឯករាជ្យហ៊ានធ្វើដោយលោកមិច្ចារានឹងទេនៅក្នុងសង្គមយើងពីថ្ងៃនេះទៅមុខទៀតអឹម
ខ្ញុំមើលទៅនៅក្នុងស្ថានភាពបែបណាក៏ដោយកិច្ចការងាររបស់អ្នកសារព័ត៌មានឬមួយក៏ការងាររបស់សកម្មជនសិទ្ធិមនុស្សឬមួយក៏សកម្មជនបរិស្ថានហ្នឹងគឺមិនចេះបាត់បង់ទេមិនចេះបាត់បង់ទេដោយសារតែជាពិសេសគឺនៅក្នុងប្រទេសដែលយើងអាចនិយាយថាឈរនៅលើគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកបាទបើសិនជាយើងនៅតែប្រកាសថាកម្ពុជាយើងនៅតែជាប្រទេសប្រជាធិបតេយ្យសេរីពហុបកគឺនៅតែមានប្រជាពលរដ្ឋនៅតែមានសកម្មជនសិទ្ធិមនុស្សគាត់ចូលរួមនៅក្នុងសកម្មភាពរបស់សង្គមអញ្ចឹងហើយសម្រាប់ខ្ញុំសកម្មភាពទោះបីជានៅក្នុងសង្គមណានៅក្នុងប្រទេសណាក៏ដោយសម្រាប់ខ្ញុំគឺបុគ្គលដែលប្រព្រឹត្តមិនត្រឹមត្រូវគឺជានិច្ចកាលតែងតែមានហើយមិនមែនជាជំហររបស់រដ្ឋាភិបាលទេសម្រាប់ខ្ញុំគិតថាមិនមែនជាជំហររបស់រដ្ឋាភិបាលរដ្ឋាភិបាលគឺជាបណ្ដុំស្ថាប័នដែលខ្ញុំជឿថាក៏មានដែលថ្នាក់ដឹកនាំដែលលោកចង់ឃើញថាមានការអនុវត្តមួយត្រឹមត្រូវមានការផ្ដល់តម្លៃទៅដល់ការងាររបស់អ្នកសារព័ត៌មានដែលមានវិជ្ជាជីវៈដែលមិនមានការព្រួយបារម្ភអំពីសុវត្ថិភាពហើយចូលរួមសកម្មភាពនៅក្នុងការបង្ហាញអំពីភាពអវិជ្ជមាននៅក្នុងសង្គមអំពីចំណុចខ្វះខាតដែលសមត្ថកិច្ចដែលរដ្ឋបាលនៅមូលដ្ឋានមិនទាន់អនុវត្តបានខ្ញុំជឿថានៅតែមានអញ្ចឹងជាក់ស្ដែងដូចអ្វីដែលលោកមិចតារាគាត់បានបង្ហោះតាក់ទងជាមួយនឹងរូបភាពនៅបាភ្នំនេះឲ្យមែនទែនទៅបើទោះបីជារូបភាពហ្នឹងមិនឆ្លោះបញ្ចាំងអំពីទស្សនវិជ្ជានៅបាភ្នំត្រឹមត្រូវក្តីក៏ប៉ុន្តែយើងឃើញថានៅក្នុងបណ្ដាប្រទេសនៅក្នុងប្រទេសកម្ពុជាយើងនៅទីកន្លែងផ្សេងទៀតហ្នឹងក៏មានសកម្មភាពដែលមានការកំទេចនៅដែលតំបន់ភ្នំឧទាហរណ៍ដូចយើងឃើញយើងធ្វើដំណើរតាមផ្លូវទៅកាន់ក្រុងព្រះសីហនុយើងធ្វើដំណើរទៅកាន់ខេត្តបាត់ដំបងយើងធ្វើដំណើរទៅកាន់ខេត្តសៀមរាបយើងឃើញមានភ្នំមួយចំនួនហ្នឹងក៏ត្រូវបានជីកគាស់រំលើងផ្ដាច់ដល់ដោយសារការប្រើប្រាស់ឬក៏យករ៉ែយកធនធានទាំងហ្នឹងទៅក្នុងគោលដៅអភិវឌ្ឍដែរហើយខ្ញុំយល់ឃើញថាការចូលរួមចំណែកនៅក្នុងការបង្ហាញរូបភាពទាំងអស់ហ្នឹងក៏មួយផ្នែកដើម្បីជាការដាស់តឿនក្រើនរំលឹកទៅដល់ថ្នាក់ដឹកនាំដែរដើម្បីពិចារណាចំពោះការអភិវឌ្ឍមួយដែលកាត់បន្ថយច្រើនតាមដែលអាចធ្វើទៅបាននៅផលប៉ះពាល់ទៅដល់ធនធានធម្មជាតិនៅផលប៉ះពាល់ទៅដល់បរិស្ថានហើយនិងផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋនៅមូលដ្ឋានយើងធ្វើម៉េចក៏ដោយឲ្យជៀសវាងបាននៅកុំឲ្យប្រជាពលរដ្ឋលោកស្ដាប់ថាឲ្យតែមានការអភិវឌ្ឍនៅតំបន់ណាទៅជាគាត់មានការព្រួយបារម្ភយើងធ្វើម៉េចយើងជៀសវាងចំណុចហ្នឹងយើងធ្វើម៉េចឲ្យប្រជាពលរដ្ឋគាត់មានអំណរគាត់ត្រេកអរជាមួយនឹងការអភិវឌ្ឍហើយដើម្បីឲ្យគាត់ត្រេកអរជាមួយនឹងការអភិវឌ្ឍលុះត្រាតែការអភិវឌ្ឍហ្នឹងបានផលមានចេរភាពបាទមានចេរភាពមានន័យថាការអភិវឌ្ឍហើយយើងបានរីកចម្រើនទាំងអស់គ្នាសហគមន៍មានការរីកចម្រើនហើយដើម្បីឲ្យការអភិវឌ្ឍហ្នឹងអាចទៅរួចលុះត្រាតែរដ្ឋាភិបាលគាត់ទទួលយកនៅអ្វីដែលជាមតិអ្វីដែលជាយុបល់ដែលប្រជាពលរដ្ឋបានផ្ដល់ជូនហើយត្រូវផ្ដល់តម្លៃទៅដល់អ្នកសារព័ត៌មានជាពិសេសគឺអ្នកសារព័ត៌មានដែលមានការអនុវត្តវិជ្ជាជីវៈខ្ពស់ដោយលោកមិចតារាអញ្ចឹងវិជ្ជាជីវៈខ្ពស់មានន័យថាគាត់មិនទទួលជាសំណោកសោកប៉ាន់លុយកាក់អីបន្តិចបន្តួចពីឈ្មួញទុច្ចរិតដែលផ្ដល់លុយកាក់ឬមួយដែលផ្ដល់សំណោកសោកប៉ាន់ជាធ្នូនឹងការមិនធ្វើសេចក្តីរាយការណ៍ព័ត៌មានហ្នឹងគឺថានៅកម្ពុជាយើងអ្នកសារព័ត៌មានបែបហ្នឹងគឺកម្រណាស់បាទបាទអរគុណលោកនុកវីឥឡូវនឹងខ្ញុំបាទចង់ងាកមកលោកវុនចាន់លូថាចង់ពិភាក្សាអំពីទិដ្ឋភាពច្បាប់វិញម្ដងតាមសេចក្តីប្រកាសរបស់អញ្ញាធិមានសមត្ថកិច្ចមានតាំងពីសេចក្តីប្រកាសរបស់ក្រសួងព័ត៌មានរបស់តុលាការអីជាដើមនឹងគេនាំគ្នាប្រកែកថាការចាប់ខ្លួនលោកមិចតារានេះគឺធ្វើឡើងស្របតាមនីតិវិធីមិនមែនជាការធ្វើឡើងដើម្បីបំបិទមាត់អ្នកកសែតឯករាជ្យនោះទេគេចោទថាអ្វីដែលមិចតារាបានបង្ហោះនេះរឿងបាភ្នំពីមុននៃបាភ្នំឥឡូវនេះនឹងគឺជាការដែលញុះញង់ឲ្យមានភាពវឹកវរអីដល់សង្គមអីនឹងជាដើមតើលោកវុនចាត់លូតមានការបកស្រាយយ៉ាងណាដែរតើវាប្រកាសជាធ្វើឡើងតាមនីតិវិធីដែរឬយ៉ាងណាអរគុណម្ដងទៀតលោកជួនចាន់បុតខ្ញុំមើលទៅលើអ្នកដែលសកម្មហើយធ្វើការ
បែបប្រសើរប្រសើរមិត្តរានៅកម្ពុជាបែបនេះហើយគាត់ទទួលបាននៅការចាក់បាទយើងដូចជាផ្កាំងទេគាត់នៅរបស់គាត់គាត់ចំណុចលឺវិញហើយសូមអញ្ជើញបាទបាទគាត់អាចទទួលទោសចាប់ពន្ធនាគារត្រឹម2ឆ្នាំអញ្ចឹងបើខ្ញុំមើលទៅគឺថាគាត់នៅមានសំណាងជាងសកម្មជនបដិឋានដែលត្រូវបានគេកាត់ទោសហើយចន្លោះពី6ទៅ8ឆ្នាំព្រោះលោកមិត្តរាគឺជាអ្នកដែលសកម្មហើយគាត់ធ្វើការរសើបត្រឡប់មកមើលអំពីការចាប់ប្រកាន់ប្រសិនបើរឿងហ្នឹងវាជាបទឧក្រិដ្ឋវាជាបទមិនឆឹមហើយឧក្រិដ្ឋជនពិតជាបានធ្វើសកម្មភាពមែនយើងសាទរឲ្យតែរដ្ឋាភិបាលពិតជាមានគំនិតនៅក្នុងការចាប់នៅឧក្រិដ្ឋជនពិតប្រាកដប៉ុន្តែករណីលោកមិត្តរានេះបើយើងពិនិត្យពិច័យទៅលើបញ្ហាផ្លូវច្បាប់ដោយក្រន់តែសំអាងថាគាត់បានផុសអំពីបញ្ហាបញ្ហាភ្នំបាទភ្នំត្រូវបានគេកាយត្រូវបានគេអីហើយចោទប្រកាន់គាត់ថាសារមួយហ្នឹងគឺបានប៉ះពាល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមខ្ញុំគិតថាដូចជាវាងាយពេកវាលឿនពេកដែលតុលាការឆាប់ធ្វើការវិនិច្ឆ័យពួកព្រោះនៅក្នុងការវិនិច្ឆ័យយើងត្រូវសំអាងទៅលើកត្តា3កត្តាទី1គឺកត្តាអនិច្ចានុគលភាពគឺថាបទល្មើសហ្នឹងមានចែងក្នុងច្បាប់ទេទោសហ្នឹងមានចែងទេបាទកត្តាទី2គឺកត្តាអត្តនោម័តពាក់ព័ន្ធទៅនឹងចេតនាហើយអ្វីដែលយើងឃើញថាលោកមិត្តរាផុសនេះខ្ញុំជឿថាគាត់គាត់ថាមិនមានចេតនាណាមួយថាពេលតែគាត់ផុសអាហ្នឹងទៅមហាជននឹងចិញ្ចប្រតកម្មផុសផុលរហូតដល់ទៅផ្ដួលរំលំរដ្ឋាភិបាលឬក៏រហូតទៅដល់ធ្វើឲ្យសង្គមអសន្តិសុខឯងបើសិនជាគាត់ពិតជាមានចេតនាហ្នឹងមែនណាខ្ញុំជឿថាពេលតែគាត់ផុសហើយច្បាស់ណាស់លោកមិត្តរានឹងនៅកន្លែងមួយដែលមានសុវត្ថិភាពឯងពីព្រោះគាត់ដឹងថាគាត់ផុសក្នុងគោលបំណងហ្នឹងឯងគាត់ច្បាស់ជារកកន្លែងជ្រកកោនដែលមានសុវត្ថិភាពឯងប៉ុន្តែនេះលោកមិត្តរាគាត់ផុសហើយគាត់មិនត្រឹមតែគាត់ដឹងថាអូគាត់ផុសហ្នឹងដូចជាមិនត្រឹមត្រូវគាត់លុបហើយហើយគាត់ថែមទាំងគាត់ធ្វើដំណើរធម្មតាជួបជុំគ្រួសារបាទរហូតដល់ថ្ងៃដែលចាប់គាត់ហ្នឹងគឺគាត់កំពុងតែធ្វើដំណើរចេញពីផ្ទះអនុជាមួយគ្រួសារឡើងមកភ្នំពេញមានន័យថាគាត់គឺមិនគិតថាអ្វីដែលគាត់ធ្វើហ្នឹងវានឹងធ្វើឲ្យសង្គមចលាចលហើយចំណុចទី3គឺពាក់ព័ន្ធទៅនឹងធាតនិតជានគរនិតជានគរនេះគឺយើងចង់សម្ដៅយើងមានបញ្ហាទូរស័ព្ទជាមួយនឹងលោកវ៉ុនចាន់លូតប្រកាំងលោកវ៉ុនចាន់លូតបាត់ទៀតហើយលោកវ៉ុនចាន់លូតចាប់ផ្ដើមមានប្រសាសន៍ទៀតមើលតើឮនៅនៅបាទឡូបាទបាទឮវិញហើយបាទសូមជឿតទៀតចុះចំណុចទី3បាទចាំចំណុចទី3គឺយើងត្រូវពិនិត្យទៅលើបញ្ហាអភិសនកម្មហើយនឹងចេតនានៃការប្រព្រឹត្តរបស់គាត់យើងប្រៀបធៀបគ្នាថាតើវាពិតជាមានអភិសនកម្មទេអភិសនកម្មខ្ញុំចង់សម្ដៅទៅលើការខូចខាតហើយមួយទៀតសំខាន់បំផុតដែលមានទៅដល់ឲ្យតឡាការធ្វើការចាប់ប្រកាន់បានគឺភស្តុតាងនេះគឺជារឿងសំខាន់បំផុតហើយដែលអាចកំណត់អំពីជោគវាសនានៃបុគ្គលណាម្នាក់ដែលកំណត់ថាគាត់មានទោសឬមិនមានទោសហើយផតាខ្ញុំឧទោសថាបើសិនជាចោទថាលោកមិត្តរាបានធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមថាតើឥឡូវស្អីដែលជាការខូចខាតពីសង្គមចេញពីការផុសរបស់លោកមិត្តរាយើងរកឲ្យឃើញអាហ្នឹងសិនរកឲ្យឃើញហើយទៅតឡាការអាចយកផុសតាងជាក់លាក់ដែលមានការខូចខាតហ្នឹងយកមកធ្វើការវិនិច្ឆ័យធ្វើការចាប់ប្រកាន់បានប្រសិនបើយើងរកអត់ឃើញផុសតាងនៃការខូចខាតសង្គមកម្ពុជាខូចខាតអីហើយបច្ចុប្បន្នមនុស្សប្រមាណអ្នកប្រមាណ100អ្នកប្រមាណ10អ្នកប្រមាណលានអ្នកបានចេញតវ៉ាតាមដងផ្លូវដើម្បីទាមទារទម្លាក់រដ្ឋាភិបាលដោយសារតែរឿងកាយភ្នំហ្នឹងយើងវាអត់ឃើញមានសោះប្រឡាយការចាប់ប្រកាន់បែបនេះដែលយើងមើលឃើញវាជាទម្រង់នយោបាយច្រើនជាងហើយវាជាទម្រង់នៃការសងសឹកច្រើនជាងខ្ញុំសូមលើកកត្តា3-4ដែលអាចនាំឲ្យមាននៃការចាប់ខ្លួនលោកមិត្តរាទី1យើងដឹងថាគាត់ជាអ្នកធ្វើការជាអ្នកប្រមូលព័ត៌មានបែបប្រសើរខ្លាំងទី2ទំនងជា
រដ្ឋាភិបាលខឹងសម្បាទៅនឹងសហរដ្ឋអាមេរិកដែលបានដាក់ទណ្ឌកម្មទៅនឹងមនុស្សជំនិតរបស់ខ្លួនកាលពីខែកញ្ញាគឺលោកលីយ៉ុងផាត់ដូច្នេះมันអាចធ្វើឲ្យអាមេរិកបានហើយគប់ជួនទៅនឹងលោកមិចតារាជាអ្នកសកម្មនៅក្នុងកិច្ចការប្រម៉ែប្រមូលនៅពលរដ្ឋនឹងផងហើយគាត់ក៏ជាអ្នកទទួលបាននៅពេលរង្វាន់ជាអ្នកផ្នែកគេហៅថាវិរៈបរិយជួយដោមនុស្សផងអញ្ចឹងទំនោរជារដ្ឋាភិបាលម៉ៃថាអ្វីទាំងអស់ហ្នឹងដែលអាមេរិកដាក់តន្តកម្មហ្នឹងគឺដោយមានការរួមចំណែកពីលោកមិចតារាហើយចំណុចទី3គឺទំនោរជាវិការឆ្លុះបញ្ចាំងអំពីភាពបរាជ័យនៃការទូតតាមរយៈលោកស៊ុនចលថុលដែលទៅទស្សនកិច្ចនៅអាមេរិកថ្មីថ្មីនេះហើយពេលដែលទៅចរចាជាមួយនឹងអ្នកជំនួយអ្នកវិនិយោគិនអាមេរិកក្រុមហ៊ុនអាមេរិកណាអាមេរិកតែងតែចោទសួរថាតើអ្នកឯងដោះស្រាយយ៉ាងម៉េចអំពីបញ្ហាអរគុណតកម្មនៅស្រុកនេះឯងកំពុងតែកើតឡើងជាបន្តបន្ទាប់ហ្នឹងបាទហើយនឹងចំណុចទី4នោះគឺទំនងជាការសងសឹកមួយដែលលោកមិចតារាគាត់ធ្លាប់ឆ្លងកាត់នៅស្ថាប័ន3ធំធំហើយគឺភ្នំពេញប៉ុស The Cambodia Daily ហើយនឹងចុងក្រោយនេះគឺ VOD ហើយនៅក្នុង VOD យើងឃើញថាពេលដែលរំលាយ VOD ហើយច្បាស់ណាស់រដ្ឋាភិបាលគឺចង់បានអ្នកដែលមានសមត្ថភាពពី VOD ទៅជួយធ្វើការរបស់ខ្លួនទៅបម្រើខ្លួនក៏ប៉ុន្តែលោកមិចតារាដែលជាមនុស្សមានចំហររឹងមាំដែលជាមនុស្សស្រឡាញ់នៅសិទ្ធិមនុស្សចង់ឃើញពលរដ្ឋខ្មែរចង់ឃើញមនុស្សជាតិគិតចេញអំពីការឆោបបោកតាមប្រព័ន្ធអនឡាញហ្នឹងគាត់សុខចិត្តនៅជា freelancer ជាអ្នកឯករាជ្យគាត់អាចធ្វើការតាមឆន្ទៈរបស់គាត់បានអញ្ចឹងការចាប់ខ្លួនរបស់លោកមិចតារាបើយើងវិភាគទៅលើផ្លូវច្បាប់វាដូចជាអត់មានហេតុផលអីដែលនឹងត្រូវចាប់ប្រកាន់គាត់បានទេបាទទី1ទី2វាជាការសងសឹកច្រើនជាងការអនុវត្តនៅបញ្ហាផ្លូវច្បាប់បាទអរគុណបកស្រាយច្បាស់ណាស់ជាពិសេសតកតងទៅនឹងធីបសំ3ចំណុចថាតើគួរចាប់លោកមិចតារានឹងដែរទេក្នុងចំណោមនឹងគឺថាតើលោកមិចតារានឹងប្រកាសជាមានបំណងទេក្នុងការដែលបង្ហោះរឿងបាភ្នំនេះធ្វើឲ្យមានការបះបោរហើយតើប្រកាសជាបន្ទាប់ពីបង្ហោះហើយនឹងវាមានការចលាចលមានបាបះបោរនឹងទីដូច្នេះធៀបផ្សំទាំងប្រមាណនឹងវាអត់មានបើតាមយើងពីពិនិត្យជាក់ស្ដែងហើយបើតាមការលើកឡើងរបស់លោកវុនចាន់លូតហើយលោកវុនចាន់លូតបានធ្វើសេចក្តីសន្និដ្ឋានថាគ្មានធ្វើតាមនីតិវិធីទីគ្មានតាមច្បាប់ទេហើយនេះវាជារឿងសងសឹកជាងខ្ញុំឈានចូលសំណួរមួយទៀតបើអញ្ចឹងតើបើសិនជាត្រូវធ្វើតាមច្បាប់ទៅវិញគេត្រូវធ្វើយ៉ាងណាបើសិនជាលោកមិចតារាជាអ្នកកសែតម្នាក់ហើយបង្ខំសាច់រឿងនឹងហើយអាចមិនឆ្លុះបញ្ចាំងការពិតនឹងតើបើមិនចាប់ខ្លួនទេគ្មានធៀបផ្សំសម្រាប់ចាប់ខ្លួនទេតើបើតាមច្បាប់ត្រូវធ្វើបែបណាខ្ញុំមើលឃើញអំពីការអនុវត្តច្បាប់គឺវាខុសតាំងពីដើមទីតាំងពីថ្ងៃទៅខត់ទៅចាប់ខ្លួនគាត់ការចាប់ខ្លួននរណាម្នាក់ណាគឺត្រូវតែបង្ហាញដីកាជាគោលការណ៍ច្បាប់បាទហើយបើមិនបង្ហាញដីកាទេវាគឺជាការចាប់ពង្រត់មនុស្សខុសច្បាប់ហើយបាទហើយអាជ្ញាធររដ្ឋាភិបាលខ្លួនឯងត្រូវជាអ្នកទទួលខុសត្រូវអញ្ចឹងបើសិនជាចាប់ខ្លួនគាត់ដោយសំអាងថាជាបទល្មើសជាក់ស្ដែងបើយើងចោទមិនយើងអាចថាអានឹងជាបទល្មើសជាក់ស្ដែងយើងត្រូវមើលទៅលើលក្ខខណ្ឌ3ទៀតលក្ខខណ្ឌទី1តែកំណត់ថាជាបទល្មើសជាក់ស្ដែងលុះត្រាតែយើងឃើញគេហៅថាតន់ឃើញជាក់ស្ដែងថាគាត់កំពុងតែប្រព្រឹត្តកំពុងប្រព្រឹត្តអីបើលោកមិចតារាកំពុងតែបើកឡានរៀបឡើងកំពុងតែឈប់ដើម្បីទិញសបត់ឡើងមកភ្នំពេញហ្នឹងប្រព្រឹត្តបាត់មើលអីឃើញហ្នឹងអត់ទី1ទី2គឺតន់ឃើញថាមានផោះតាំងជឿថាកំពុងប្រព្រឹត្តអោលោកមិចតារាគាត់មានផោះតាំងអីដែលកំណត់ថាគាត់កំពុងតែប្រព្រឹត្តបាត់ល្មើសខ្ញុំឧទាហរណ៍ចោះបើថាយើងទៅចាប់អ្នកគ្រឿងញៀនយើងទម្លាយបន្ទប់ចូលទៅគឺយើងឃើញមនុស្សនៅក្នុងហ្នឹងហើយយើងឃើញកញ្ចក់គឺងៀននៅក្នុងហ្នឹងអាហ្នឹងគេហៅថាតន់ឃើញមានផតាងជឿថាកំពុងប្រព្រឹត្តប៉ុន្តែករណីលោកមិចតារាស្អីដែលជាផតាងដែលយើងតន់ឃើញនេះបើទៅដល់ចាប់ខ្លួនគាត់មានតែសមាជិកគ្រួសារហ្នឹងគាត់អត់មានស្អីផងហើយនឹងចំណុចទី3គេហៅថាចាប់ដោយប្រផាត់ចាប់ដោយប្រភិញគេហៅថាដូចថាមនុស្សកំពុងតែដេញគ្នាអញ្ចឹងណាបាទអានឹងគឺថាការចាប់មនុស្សដែលគ្មានដីកាលុះត្រាតែមានលក្ខខណ្ឌ3ហ្នឹងបើអត់មានលក្ខខណ្ឌ3ហ្នឹងទេការចាប់មនុស្សត្រូវតែមានដីកាបាទអានឹងជាកំហុសទី2ពីបញ្ហានឹងពីព្រោះយើងធ្លាប់ឃើញការចាប់
មនុស្សនឹងតែអញ្ចឹងមិនមែនត្រឹមតែចាប់អ្នកកសែតទេប្រធានគណៈបកប្រឆាំងប៉ប៉ុណ្ណានៃនឹងក៏គេចាប់ពីបទល្មើសជាក់ស្ដែងអញ្ចឹងដែរនៅពេលដែលលោកឡើងថ្លែងការអីនៅអីជាមួយអ្នកជួបជុំរបស់លោកនៅប្រទេសអូស្ត្រាលីនឹងប្រមាណឆ្នាំទៅហើយវាអត់ឃើញមានសាច់រឿងអីសោះនឹងក៏គេអាចចាប់ពីបទថាបទល្មើសជាក់ស្ដែងដែរដូច្នេះប្រជាពលរដ្ឋយល់ក៏ប៉ុន្តែចំនួនសំណួររបស់ខ្ញុំសុំដោយខ្លីបន្តិចលោកវ៉ុនចិនលូតថាអ្វីដែលយើងឃើញថាចាប់នឹងចាប់វាខុសហើយក៏ប៉ុន្តែបើតាមច្បាប់វិញបើគាត់បង្ហោះរឿងបាបភ្នំប៉ុណ្ណឹងបើតាមច្បាប់នឹងត្រូវធ្វើអីគាត់ត្រឹមប៉ុណ្ណាបើឲ្យត្រូវតាមច្បាប់ទៅវិញជាគោលការណ៍ណាគឺបើគេចាត់ទុកអានេះត្រឹមតែជាការសំដាយមតិឯងបើពលរដ្ឋសំដាយមតិខុសយ៉ាងសំអុយបំផុតគឺថាគេឲ្យពលរដ្ឋសំទោសទៅប៉ុន្តែបើថាជាមតិជាថាតែបើគេអត់ទៅខ្វល់ទេបាទគេអត់ទៅខ្វល់ទេបាទអញ្ចឹងហ្នឹងទី1ទី2បើអាចចាប់ប្រកាន់គាត់គឺត្រូវតែរោផោះតាមឲ្យឃើញដូចខ្ញុំរោឲ្យឃើញការខូចខាតដែលសង្គមទទួលរងហ្នឹងអាហ្នឹងគឺរោឲ្យឃើញអាហ្នឹងទៅចាប់ប្រកាន់បានបើអត់រោឲ្យឃើញអាការខូចខាតហ្នឹងទេគឺត្រូវតែទម្លាក់ចោលការចាប់ប្រកាន់ហ្នឹងបាទបាទនេះដូចនេះបើតាមលោកមុនចំនួនវាគ្មានទោះអីគ្រាន់តែបង្ហោះប៉ុណ្ណឹងបាទសូមជឿលោកពីបាទគាត់ដោយសារតែករណីនេះមានការអនុវត្តនៅក្នុងប្រទេសកម្ពុជាយើងផងហើយមានច្បាប់អនុវត្តទៅទៀតដោយសារហេតុអីបានមានច្បាប់អនុវត្តដោយសារលោកមិចតារាគឺជាអ្នកសារព័ត៌មានមួយរូបទោះបីជាគាត់ប្រើប្រាស់ account Facebook របស់គាត់ផ្ទាល់នៅក្នុងការបង្ហោះព័ត៌មានណាមួយរូបភាពណាមួយក្តីក៏ប៉ុន្តែវាមានចែងនៅក្នុងច្បាប់ស្ដីពីរបបសារព័ត៌មានដែលមានជាធរមាននៅក្នុងប្រទេសកម្ពុជារបស់យើងបច្ចុប្បន្នហ្នឹងហើយក្នុងមាត្រា10នៃច្បាប់ស្ដីពីរបបសារព័ត៌មានហ្នឹងខ្ញុំសូមអានជូនដល់សាធារណជនស្ដាប់បន្តិចថានៅក្នុងមាត្រា10ហ្នឹងគេចែងចេះគេចែងថាជនណាម្នាក់ដែលយល់ថាអត្ថបទណាមួយទោះជាសរសេរបញ្ឆិតបញ្ជាក៏ដោយរូបគំនូរឬមួយក៏រូបថតណាមួយនៃសារព័ត៌មានណាមួយដែលមានលក្ខណៈខុសពីការពិតធ្វើឲ្យខូចខាតដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនមានសិទ្ធិទាមទារឲ្យសារព័ត៌មាននោះធ្វើការកែតម្រូវឬមានសិទ្ធិឆ្លើយតបនិងធ្វើបណ្ដឹងពីបទបរិហាពីបទមូលបង្កាច់ឬក៏ពីបទជេរប្រមាថខ្ញុំសូមអនុញ្ញាតអានជូនទៅត្រឹមហ្នឹងតាមពិតទៅមាត្រាច្បាប់នេះនៅមានចែងបន្តបន្តិចទៀតក៏ប៉ុន្តែដោយសារតែខ្ញុំខ្លាចថាយើងមិនសូវមានពេលវេលាច្រើនយោងតាមខ្លឹមសារដែលមានចែងនៅក្នុងច្បាប់ស្ដីពីរបបសារព័ត៌មាននេះយើងឃើញលក្ខខណ្ឌរបស់លោកមិចតារាលោកជាអ្នកសារព័ត៌មានស្រាប់ទៅហើយទោះបីជាក្រសួងព័ត៌មានលោកថាលោកបានសារព័ត៌មានរបស់លោកមិចតារានឹងបានផុតកំណត់តាំងពីឆ្នាំ2002ក្តីក៏ប៉ុន្តែខ្ញុំគិតថាយើងមិនអាចយោងតែទៅលើបានដែលមានសុពលភាពយើងកំណត់ថាអ្នកសារព័ត៌មានឯងយើងអាចយោងកំណត់ចឹងបានព្រោះយើងឃើញថាក្នុងរយៈពេលចុងក្រោយនេះមានអ្នកសារព័ត៌មានមួយចំនួនហ្នឹងក៏ថាគាត់បានបន្តសុពលភាពបានហ្នឹងហើយមានអ្នកខ្លះហ្នឹងក៏មិនទាន់ទទួលបានបានហើយអ្នកខ្លះហ្នឹងក៏បានបានរួចទៅហើយចំណុចទី1ចំណុចទី2យើងមានការអនុវត្តអញ្ចេះនៅក្នុងការអនុវត្តកន្លងមកយើងឃើញថ្នាក់ដឹកនាំលោកក៏បានផ្ដល់ការអធិស្ឋានលោកក៏បានដែលអភ័យទោសចំពោះការអនុវត្តមួយចំនួនយើងឃើញមានសកម្មជនខ្លះឬមួយក៏អ្នកដែលប្រើប្រាស់បណ្ដាញសង្គមខ្លះដែលគាត់រហូតទៅដល់មានការជេរប្រមាថកាត់ទៀនអីទៅទៀតដែលធ្វើឲ្យប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់បុគ្គលហ្នឹងក៏ទទួលបាននៅការយោគយល់បាទទទួលបាននៅការយោគយល់មិនរហូតទៅដល់ការចោទប្រកាន់ការចាប់ដាក់ពន្ធនាគារអីចឹងទេអញ្ចឹងក្នុងករណីរបស់លោកមិចតារាដោយសារតែការបង្ហាញរូបភាពពីសញ្ញានេះខ្ញុំគិតថាដែលយោងទៅលើគុណសម្បត្តិរបស់គាត់ដែលគាត់ប្រឹងប្រែងកិច្ចការងារដើម្បីចូលរួមដោះស្រាយឬមួយក៏ជំរុញឲ្យមានការដោះស្រាយបញ្ហារបស់ជាតិខ្ញុំគិតថាគាត់មិនគួរត្រូវបានចោទប្រកាន់អញ្ចឹងទេបើសិនជារដ្ឋាភិបាលអាជ្ញាធរខេត្តព្រៃវែងលោកយល់ឃើញថាលោកមិចតារានឹងបានធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសរបស់ស្រុកបាភ្នំរបស់ខេត្តព្រៃវែងយើងគួរតែស្នើឲ្យលោកមិចតារាមានការសុំទោសអីចឹងទៅដូចអ្វីដែលជាការអនុវត្តកន្លងមកមានថ្នាក់ដឹកនាំលោកអនុវត្តអញ្ចឹងដែរខ្ញុំគិតថាជាមធ្យោបាយមួយដែលយើងលើកទឹកចិត្តទៅដល់ការចូលរួមចំណែករបស់ប្រជាពលរដ្ឋនៅក្នុងការបញ្ចេញមតិច្រើនជាងហើយជាពិសេសទៅដល់អ្នកសារព័ត៌មានដែលគាត់លះបង់នៅសន្តិសុខផ្ទាល់ខ្លួនសុវត្ថិភាពផ្ទាល់ខ្លួនហ៊ានប្រឈមជាមួយនឹងឈ្មួញជួញដូរមនុស្សបាទឈ្មួញដែលបោកបញ្ឆោតតាមប្រព័ន្ធអនឡាញហើយគាត់បានចូលរួមធ្វើសេចក្តីរាយការណ៍ដែលជាប្រយោជន៍ទៅដល់អាជ្ញាធរទៅដល់សមត្ថកិច្ចរបស់រាជរដ្ឋាភិបាលកន្លងមកខ្ញុំគិតថារឿងទាំងអស់នេះវាគប់3គួរតែពិនិត្យមើលឡើងវិញហើយអាជ្ញាធរគប់3ទម្លាក់ចោលនៅការចោទប្រកាន់ទាំងអស់ហ្នឹងបាទបាទ
អរគុណលោកណូវីអ្វីដែលខ្ញុំបានស្ដាប់កិច្ចពិភាក្សានៅក្នុងឱកាសនេះនឹងគឺខ្ញុំគិតថាវាជារឿងមួយដែលសំខាន់ហើយមានប្រយោជន៍ណាស់សម្រាប់ការស្វែងយល់របស់យើងទាំងអស់គ្នាអ្វីដែលលោកអ្នកច្បាប់គឺលោកវ៉ុនចាន់លូតបានលើកឡើងនេះលោកថាមិនមានជាការចាប់ដោយស្របតាមនីតិវិធីគ្មានធៀបផ្សំណាមួយដែលបង្ហាញថាលោកអ្នកយកព័ត៌មានឯករាជ្យមេដារានេះមានបំណងក្នុងការឲ្យមានធ្វើចលាចលហើយវាអាចប៉ះពាល់ដល់សន្តិភាពសង្គមឬមួយមានការបះបោរអីហ្នឹងគឺគ្មានទេលោកវ៉ុនចាន់លូតធ្វើការសន្និដ្ឋានថានេះគឺជារឿងនយោបាយច្រើនជាងហើយបើតាមច្បាប់ហ្នឹងគឺវាគ្មានធៀបផ្សំណាមួយនឹងអាចចាប់បានទីត្រឹមប៉ុណ្ណឹងលោកដបវីក៏បានលើកឡើងដែរថាតាមរបបសារព័ត៌មាននោះក៏គ្មានចែងឯណាមកត្រូវចាប់គ្រាន់តែបង្ខំប៉ុណ្ណឹងនោះទេហើយអ្វីដែលខ្ញុំចាប់អារម្មណ៍មួយទៀតគឺប្រសាសន៍របស់លោកដបវីថាការចាប់នេះមិនអាចបំបិទមាត់សំឡេងមនុស្សមិនឲ្យងើបតវ៉ាបានទេភាសានេះក៏ធ្វើឲ្យខ្ញុំនឹកដល់លោកបណ្ឌិតកែមលីដែលលោកមានប្រសាសន៍ថាគេមិនអាចគ្រាន់តែចាប់វាយបើសិនជាយើងចាំគោនៅបើគោនិយមគ្រាន់តែវាយបំបិតមាត់ដើម្បីកុំឲ្យវាយំនឹងវាអាចបាត់យំតែមួយផ្លែតនឹងទេទីបំផុតនឹងក៏វានឹងយំដដែលទៀតបើសិនជាមើលមិនឃើញបញ្ហារបស់វាថាហេតុអីបើជាបានជាវាយំនោះហើយយើងក៏ឃើញដែរនៅស្រុកខ្មែរយើងនឹងមានការមិនមែនត្រឹមតែចាប់ដាក់ពន្ធនាគារទេលោកវីថាការពិតនឹងសំណាងលោកវ៉ុនចិត្តលោថាការពិតនឹងមេដារានឹងសំណាងហើយបានតែអាចប្រឈមមុខនឹងពន្ធនាគារ2ឆ្នាំអ្នកខ្លះទៀតអាច5ឆ្នាំ8ឆ្នាំអ្នកខ្លះទៀតត្រូវគេបាញ់សម្លាប់ចោលដោយលោកបណ្ឌិតកែមលីអីជាដើមប៉ុន្តែយ៉ាងណាក៏ដោយចុះការងើបឡើងតតាំងនៅតែហ៊ានងើបឡើងដដែលគេបាញ់សម្លាប់លោកបណ្ឌិតកែមលីក៏នៅតែមានមនុស្សងើបឡើងធ្វើហ៊ានធ្វើពលិកម្មដល់សិទ្ធិសេរីភាពរបស់ខ្លួនសក្តីសុខរបស់ខ្លួនសុខចិត្តជាប់ពន្ធនាគារដោយកញ្ញាសេងធីរីមានយុវជនមានដាធម្មជាតិមានសកម្មជននៃកិច្ចព្រមព្រៀងទីក្រុងប៉ារីអ្វីត្បិតតែក្រោមការគំរាមកំហែងក្រោមការស៊ើបអង្កេតតាមដានចង់ចាប់ខ្លួនយ៉ាងណាគាត់ដឹងថាគេនៅពីក្រោយខ្នងតែរហូតក៏នៅតែងើបឈរហើយខ្ញុំបាទសូមអរគុណចំពោះការបកស្រាយរបស់លោកលោកវីថាយុទ្ធនាការបំបត្តិសម្លេងនេះបំបត្តិសម្លេងប្រជាពលរដ្ឋនេះប្រហែលជាទៅមិនរួចទេខ្ញុំចង់បញ្ចប់កិច្ចពិភាក្សារបស់យើងតែប៉ុណ្្នឹងហើយសូមអរគុណជាថ្មីម្ដងទៀតដល់លោកណូវីអរគុណដល់វ៉ុនចាន់លូតដែលបានចូលរួមបកស្រាយក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសេរីនេះឱកាសនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះបាទសូមអរគុណសូមជម្រាបលាបាទ